ត្រូវចាត់ទុកខ្លួនឯងគឺជាអ្នករៀនសូត្រនៅកន្លែងការងារវិធីសាស្ត្រនេះនឹងធ្វើឲ្យយើងខំប្រឹងធ្វើការជាងមុនឧស្សាហ៍ព្យាយាមជាងមុនជាពិសេសអាចផ្លាស់ប្ដូរទម្លាប់អាក្រក់របស់ខ្លួនឯងយ៉ាងមានប្រសិទ្ធភាព1ត្រូវរៀនពីមនុស្សជុំវិញខ្លួនមនុស្សម្នាក់ដែលអ្នកជួបសិតតែមានមេរៀនសម្រាប់អ្នករៀនពីអ្នកខ្លាំងសង្កេតមើលរបៀបដែលគេដោះស្រាយបញ្ហានិងការប្រស្រ័យទាក់ទងរៀនពីអ្នកខ្សោយមើលពីចំណុចខ្វះខាតរបស់គេដើម្បីដាស់តឿនខ្លួនឯងកុំឲ្យដើរជាន់ដានដដែលបើកចិត្តឲ្យទូលាយត្រូវចាំថាចំណេះដឹងគ្មានដែនកំណត់ទេការដាក់ខ្លួនឯងឲ្យទាបនឹងធ្វើឲ្យអ្នកទទួលបានចំណេះដឹងកាន់តែខ្ពស់ 2. កែប្រែទម្លាប់អាក្រក់របស់ខ្លួនឯងការឈ្នះអ្នកដទៃគឺជារឿងមួយប៉ុន្តែការឈ្នះខ្លួនឯងគឺជាជោគជ័យពិតប្រាកដអ្នកត្រូវហ៊ានប្រឈមមុខនឹងចំណុចអវិជ្ជមានរបស់ខ្លួនឯងស្វែងរកចំណុចខ្វះខាតតើអ្នកជាមនុស្សពន្យាពេលឬជាមនុស្សឆាប់ខឹងអនុវត្តវិន័យថ្មីចាប់ផ្ដើមកែប្រែពីចំណុចតូចបើអ្នកមកយឺតត្រូវតែរៀនឲ្យបានមុនម៉ោង15នាទីបើអ្នកមិនសូវចេះស្ដាប់ត្រូវរៀននៅស្ងៀមហើយស្ដាប់គេឲ្យយល់សិនចាំបញ្ចេញមតិទទួលយកការរិះគន់ចាត់ទុកពាក្យរិះគន់ជាកញ្ចក់សម្រាប់ឆ្លុះមើលភាពមិនល្អឥតខ្ចោះរបស់អ្នកដើម្បីកែតម្រូវវា 3. ត្រូវឧស្សាហ៍ហើយនឹងព្យាយាមគ្មានជោគជ័យណាដែលបានមកដោយងាយស្រួលនោះទេភាពឆ្លាតវៃអាចឲ្យអ្នកចាប់ផ្ដើមបានល្អប៉ុន្តែភាពឧស្សាហ៍ព្យាយាមទើបនាំអ្នកទៅដល់គោលដៅកុំខ្លាចការងារហត់ធ្វើការឲ្យលើសពីអ្វីដែលគេរំពឹងទុកការងារកាន់តែពិបាកបទពិសោធន៍កាន់តែក្រាស់កុំបោះបង់ពាក់កណ្ដាលទីនៅពេលជួបឧបសគ្គត្រូវសួរខ្លួនឯងថាតើខ្ញុំអាចរៀនអ្វីបានពីបញ្ហានេះជំនួសឲ្យការរអ៊ូរទាំ 4. រៀនជំនាញថ្មីជារៀងរហូតក្នុងសម័យបច្ចេកវិទ្យានេះបើអ្នកមិនរៀនបន្ថែមអ្នកនឹងត្រូវបានគេបោះបង់ចោលធ្វើបច្ចុប្បន្នភាពចំណេះដឹងតាមដានព័ត៌មាននិងបច្ចេកវិទ្យាថ្មីក្នុងវិស័យការងាររបស់អ្នកកុំស្កប់ស្កល់នឹងអ្វីដែលអ្នកដឹងជំនាញដែលអ្នកមានកាលពី5ឆ្នាំមុនប្រហែលជាមិនគ្រប់គ្រាន់សម្រាប់ថ្ងៃស្អែកឡើយរៀនជំនាញទុនបន្ថែម soft skill ដូចជាការនិយាយជាសាធារណៈការដឹកនាំនិងការធ្វើការងារជាក្រុមជាចុងក្រោយសូមចងចាំថាតម្លៃរបស់អ្នកអាស្រ័យលើអ្វីដែលអ្នកដឹងនិងអ្វីដែលអ្នកធ្វើបើសិនបើអ្នកចាត់ទុកខ្លួនឯងជាសិស្សដែលត្រូវរៀនសូត្រជានិច្ចនោះរាល់ថ្ងៃនៃការធ្វើការងារគឺជាឱកាសសម្រាប់ការផ្លាស់ប្ដូរជីវិតសូមអរគុណសម្រាប់ការតាមដានសង្ឃឹមថាមេរៀនទាំង4ចំណុចនេះនឹងជួយឲ្យអ្នកក្លាយជាបុគ្គលិកឆ្នើមនិងមានសេចក្តីសុខក្នុងអាជីពការងាររបស់ខ្លួន